Satan tut and dear, no man orchard, rung sacro by container, took Kovid die and bab nita. Bong pon chitty crop rob an. Young yer moment trace Satan tut, robot and dear. Dai ban a ang ta. Ku sacro by tang ni. Ku nom cho tang pika say ham mok malay. Hai ban mok dog campuchia no kung kai compare. Pontai had the way ban chi vi min Kovid. នេះជារឿងដែលមិនអស់ចិត្តអំពីស្ថានទូតឥណ្ឌាប្រចាំកម្ពុជាស្របពេលដែលសាច់ទាំងអស់ចំនួន 5 សូមជម្រាបផងដែរថាសាច់ក្របីដែលភៀចច្រើននាំចូលពីប្រទេសឥណ្ឌាខ្មែរយើងត្រូវបានផ្អាកមួយរយៈពេលធំទៅហើយដោយសារតែបញ្ហាប្រទេសឥណ្ឌាផ្ទុះកូវីដនៅពេលផ្អាកហើយបានបើកឡើងវិញនៅពេលដែលបើកឡើងវិញយើងបានធ្វើការសិក្សានិងធ្វើតេស្តជាបន្តបន្ទាប់តែរោគមិនឃើញទើបតែពេលនេះគឺរោគឃើញនៅពេលដែលក្រុមហ៊ុនពីរនាំចូលនៅសាច់ ញាតិក្របីក៏ដូចជាសាច់បង្កក់នៃសាច់គោយកមកចែកចាយនឹងលក់ដូរនៅកម្ពុជាប៉ុន្តែបែរជារោគឃើញមេរោគកូវីដនៅក្នុងសាច់ក្របីចំនួន3កុងតឺន័រនោះនៅពេលថ្មីៗនេះស្ថានទូតឥណ្ឌាបានកាត់ទុកមិនសុខចិត្តនិងស្នើសុំឲ្យភាគីកម្ពុជាត្រូវស្វែងយល់បន្ថែមទៀតនិងត្រូវតែមានករណីធ្វើតេស្តឲ្យបានត្រឹមត្រូវ នឹងបង្ខំឲ្យកម្ពុជាត្រូវយកទៅធ្វើតេស្តនៅប្រទេសសង្ហបុរីថែមទៀតផងដើម្បីឲ្យកាន់តែជឿជាក់ច្បាស់នៅក្នុងល្ងាចថ្ងៃទី 26 ខែកក្កដាឆ្នាំ 2021បន្ទាប់ពីក្រសួងសុខាភិបាលឲ្យដឹងថាស្ថានទូតឥណ្ឌាប្រចាំកម្ពុជាមិនអស់ចិត្តនោះទេចំពោះការរោគឃើញមេរោគកូវីដនៅលើសាច់ក្របី ដែលនាំចូលពីប្រទេសឥណ្ឌាមកកាន់កម្ពុជានិងសុំស្នើធ្វើតេស្តម្ដងទៀតដោយស្ថានទូតឥណ្ឌាបានអះអាងថាសាច់ក្របីនេះត្រូវត្រួតពិនិត្យពីមន្ទីរពិសោធន៍ឥណ្ឌាស្របតាមស្តង់ដារ ISO ត្រឹមត្រូវមុននឹងឈានមកនាំយកមកលក់នៅកម្ពុជានោះមួយវិញទៀតសាច់ក្របីទាំងនេះនាំចេញមកផ្លូវទឹក តាំងតែពីខែមេសាមកដល់កម្ពុជាខែកក្កដាដែលគ្មានភស្តុតាងវិទ្យាសាស្ត្រនិងវិទ្យាសាស្ត្រណាមួយបង្ហាញថាមេរោគកូវីដអាចរស់នៅលើសាច់ដែលវិចខ្ចប់នៅអាហារនិងចំណីអាហារនេះនៅក្នុងរយៈពេល3ខែបាននោះទេនេះបើយោងទៅតាមការបញ្ជាក់របស់មន្ត្រីទូតជាន់ខ្ពស់របស់ឥណ្ឌាដែលកើតទុកមិនសុខចិត្តយ៉ាងខ្លាំង បន្ទាប់ពីកម្ពុជារោគឃើញថាសាច់ក្របីទាំងនេះមានផ្ទុកនៅមេរោគកូវីដពីព្រោះថាសូម្បីតែឥណ្ឌាខ្លួនឯងក៏គាត់បានសិក្សាច្បាស់លាស់ចំពោះបញ្ហាទាំងនេះប៉ុន្តែយើងក៏មិនអាចនិយាយអ្វីបានដែរពីព្រោះថានៅពេលបច្ចុប្បន្ននេះកូវីដវាកំពុងតែរីករាលដាលខ្លាំងនៅលើពិភពលោកអញ្ចឹងឯងយើងក៏មិនដឹងថា មូលហេតុអ្វីនៅក្នុងនេះមានកូវីដដែរយើងមានតែរងចាំមើលបន្តទៀតតែប៉ុណ្ណោះថាតើនឹងមានអ្វីកើតឡើងនៅពេលដែលធ្វើតេស្តត្រឹមត្រូវបើសារជាថ្មីម្ដងទៀតនឹងធ្វើការបញ្ជាក់ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា